និងរំលឹកការពីសម័យ Valorant ទ្វា15នេះមានផ្កាយមួយដែលមានឈ្មោះថាចិត្រាបានរះមុនពេលនៃថ្ងៃចូលឆ្នាំដូច្នេះហើយអ្វីបានជាខ្មែរយើងអាចធ្វើបានជម្រាបសួរនិងសួស្ដីដល់អ្នកនគ្នាសេងលី២ក្រាំងចំណេះ និយាយរាល់ឆ្នាំព្រះអាទិត្យបានរះនៅលិចឆ្លងកាត់ទ្វារទាំង15នៃប្រាសាទភ្នំរូងប៉ុន្តែការស្រាវជ្រាវរបស់ក្រុមតារាវិទូជំនាញជាតិថៃបានបង្ហាញថាប្រាសាទខ្មែរបុរាណនេះបានបង្កប់នៅក្នុងតារាសាស្ត្រដែលមានលក្ខណៈពិសេសតាក់ទងជាមួយនឹងក្រុមផ្កាយមួយដែលហៅថា Virgo ដូច្នេះយើងត្រូវមកធ្វើការស្វែងយល់អំពីប្រាសាទភ្នំរូងនេះជាមុនសិនប្រាសាទភ្នំរូងគឺជាប្រាសាទខ្មែរបុរាណបែប Hindu ដែលអุทิศទៅដល់ព្រះសិវៈ បាសសាំងសង់នៅលើភ្នំភ្លើងរលត់មួយដែលមានកំពស់402ម៉ែត្រហើយបច្ចុប្បន្ននេះប្រាសាទនេះស្ថិតនៅក្នុងប្រទេសថៃនៅក្នុងខេត្តបុរីរាមប្រាសាទនេះបានកសាងឡើងរវាងសតវត្សទី10និងទី13 នៅក្នុងសិលាចារឹកដែលត្រូវបានគីរុខឃើញនៅលើប្រាសាទនេះបានសរសេរថាមេតបព្រមក្នុងរាជការរបស់ព្រះបាទសូរ្យយវរ្ម័នទី2ដែលមានឈ្មោះថានរិនរាតិតបានកសាងប្រាសាទនេះឈ្មោះនៃប្រាសាទបុរាណនេះដែលត្រូវបានគីរុខឃើញនៅក្នុងសិលាចារឹកនោះមានឈ្មោះថាកំរងតេងកុច្ឆកភ្នំរូងពេលថារូងនេះមានន័យថាធំនេះមកយងតាមការសន្និដ្ឋានរបស់អ្នកចាស់ស្ត្រីចក្រេស្រិនថនប្រាសាទនេះរងការបាក់បែកខ្លាំង ព្រះសង្ឃសាឡបនៃប្រទេសថៃប្រើប្រាស់រយៈពេល17ឆ្នាំដើម្បីធ្វើការជួសជុលប្រាសាទនេះឡើងវិញចាប់តាំងតែពីឆ្នាំ1971ដល់ឆ្នាំ1988នៅក្នុងថ្ងៃទី21ខែមេសាឆ្នាំ1988ប្រាសាទនេះត្រូវបានគេបាក់អោយចូលជាផ្លូវការដោយមច្ាសិត្រីចក្រីសរិនថន ការសិក្សាពីរបដារវិទូជនជាតិថៃបានបញ្ជាក់ថាជារៀងរាល់ឆ្នាំនៅពេលដែលព្រះអាទិត្យស្ថិតនៅ84.5ដឺក្រេនិង264.5ដឺក្រេនៃអាស៊ីម៊ូសនោះពលិព្រះអាទិត្យនឹងឆ្លងចូលទ្វារនៃប្រាសាទនេះរយៈពេល4ថ្ងៃនៅក្នុងមួយឆ្នាំហើយត្រូវនឹងថ្ងៃទី3ដល់ថ្ងៃទី5ខែមេសានិងថ្ងៃទី7ដល់ថ្ងៃទី9ខែកញ្ញាសម្រាប់ព្រះអាទិត្យរះនិងថ្ងៃទី5ដល់ថ្ងៃទី7ខែមីនានិងថ្ងៃទី5ដល់ថ្ងៃទី7ខែតុលាសម្រាប់ព្រះអាទិត្យលិចប៉ុន្តែការសិក្សានដាននេះក៏បញ្ជាក់ថាមិនត្រឹមតែព្រះអាទិត្យតែ នៅផ្កាយមួយទីដែលមានឈ្មោះថា Spica ក៏មានទំនាក់ទំនងជាមួយនឹងប្រាសាទភ្នំរូងរបស់ខ្មែរនេះដែរ។ដំណាក់ការដម្បងនៃការកសាងប្រាសាទភ្នំរូងនេះប្រហែលជាមានការសង្កេតមើលទៅលើស្រមោលនៃព្រះអាទិត្យនិងការសង្កេតមើលទៅលើផ្កាយឬ Fix star ដែលជាផ្កាយដែលគ្មានចលនានៅលើមេឃ។សសរមួយប្រហែលជាត្រូវបានគេដាក់ដើម្បីសង្កេតមើលនៅលើជើងមេឃនៅក្នុងគោលបំណងដើម្បីកំណត់នូវ Ecliptic និង Solstice ឬតាមបាយម្ដូរនោះគឺ Uttarayana និង Dakshinayana ។វិឆ្លិសន៍ទៅតាម Fix star គឺជាអ្វី។ Fixter គឺជាការប្រើប្រាស់ដើម្បីកំណត់នៅ Zodiac ឬចក្រារេសីនៅក្នុងតារាសាស្ត្រវេទនោះមានចក្រារេសីចំនួន12គឺទី1គឺជាមេសាឬ Aries ទី2គឺជា Utheria ឬ Taurus 3គឺជា Mithuna ឬ Gemini 4គឺជាកក្កដាឬ Cancer 5គឺជាសិហាឬក៏ Leo 6គឺជាកញ្ញាឬក៏ជា Virgo 7គឺជាតະລាឬកោលីប្រា8គឺជាវិជកាឬកូស្កូភីអូ9គឺជាធ្នូឬសាធិទែរិស10គឺជាមក្រាឬខាប្រិកុន11គឺជាខុមផាឬកូអាក្វែរិស12នឹងចុងក្រោយនោះគឺជាមីណាឬកូផាយស៊ីសនៅក្នុងចក្រារេស័យនីមួយនេះមួយមានប្រវែង30ដេក្រេដែលបូកសរុបបញ្ចូលគ្នានោះគឺ360ដេក្រេប៉ុន្តែតារាសាស្ត្របៃបិនឌូបានបាយចែកនៃចក្រារេស័យនេះទៅជាផ្នែកតូចតូចដែលស្មើនឹង13ដេក្រេនិង20នាទី 760ដេក្រេចែកនឹង13ដេក្រេ20នាទីនេះស្មើនឹង27 nakshatra Nakshatra luluna mention ដូចជាទៅព្រះច័ន្ទធ្វើដំណើរនៅក្នុងរយៈពេលមួយ Nakshatra នៅក្នុងរយៈពេលមួយថ្ងៃ27 Nakshatra នេះមានដូចជា SP នេះ Bharani Krittika Rohini Mrigashira Ardra Punarvasu Pushya Ashlesha Maga Phalguni Uttara Phalguni Hasta Chitra Swati Vishakha Anuradha Jyeshta Bhula Phula Ashada Uttara Ashada Shravana Danishtha Shatabhisha Phuva Phrthaprtha Uchchhara Phrthaprtha nung chom krau nu keu chi Revati dai ne phekla mean ka prae prah chomnuon 28 nakshatra dai mok chmuoy nung Abhijit pentani យោងប្រើនៅក្នុងការរើសនៅថ្ងៃល្អនៅក្នុងការប្របពិធីផ្សេងផ្សេងដែលជាក្រុមហោរាសាស្ត្រជាជាងតារាសាស្ត្រនៅក្នុងណាក់្ស័ត្រានីមួយនីមួយមាននៅ fix star ផ្តល់ខ្លួនដែលអាស្រ័យទៅតាមនៃនីមួយនីមួយរបស់ណាក់្ស័ត្រាដូចជាត្រង់ណាក់្ស័ត្រាចិត្រារវាង23ដេក្រេនិង20នាទីនៅក្នុងចក្រីស័យខែកញ្ញារហូតដល់6ដេក្រេ40នាទីនៅក្នុងខែតុលានោះវាមាន fix star មួយដែលមានឈ្មោះថា Spica ឬចិត្រានៅក្នុងភាសាសំស្ក្រឹតដែលមានន័យថាផ្កាបំផាត់វាជាចំណុចសំខាន់នៅក្នុងការកំណត់ចាក់ S.I. របស់ Indiburan នៅពេលដែលព្រះអាទិត្យធ្វើដំណើរឆ្លងជ ocircus Kai Mesari Ari នោះគ្មានផ្កាយគោលឬ fixstana មួយដែលអាចកំណត់ថាវាជាចំណុចចាប់ដើមនៃចក្រារេសីនោះទេ chakriya sai តាម12គឺផ្ទុយគ្នា Aries ផ្ទុយជាមួយនឹង Libra Taurus ផ្ទុយជាមួយនឹង Scorpio Gemini ផ្ទុយជាមួយនឹង Sagittarius Cancer ផ្ទុយជាមួយនឹង Capricorn Leo ផ្ទុយជាមួយនឹង Aquarius Virgo ផ្ទុយជាមួយនឹង Pisces នៅក្នុងប្រព័ន្ធ Navayana ឬ Sai Devi Zodiac នោះ Fix star មួយដែលស្ថិតនៅក្នុងចម្ងាយ180 degree ពីចំណុចចាប់ដើមនៃចក្រ ೀಯ សីនេះគឺមានឈ្មោះថា Spica ឬ Chitrapa នៅក្នុងភាសាសំស្ក្រឹតនោះដែលនេះត្រូវបានគេហៅថា Chitrapaksha Ayanaamsa តាមរយៈសិលាចារឹកនៅភ្នំរូងក៏ដូចជានៅក្នុងស្រុកខ្មែររបស់យើងក៏ចង្អុលបង្ហាញថាខ្មែរបុរាណបានប្រើប្រាស់នៅប្រទេសតិនសាការដែលជាប្រទេសតិនរបស់ឥណ្ឌាតាមរយៈសូរ្យយគតិថ្ងៃនេះគឺជាចំណិតចាប់ដើមនៃឆ្នាំថ្មីឬចូលឆ្នាំខ្មែររបស់យើងនៅក្នុងពេលបច្ចុប្បន្ននេះ នៅពេលតែប្រាក់អតិថិជនធ្វើដំណើរឆ្លងចូលជាការរសៃខែមេសាដែលវាផ្ទុយជាមួយនឹងជាការរសៃខែតុលាប៉ុន្តែ fix star នេះមិនស្ថិតស្ថេរនៅក្នុងមួយចំណ lain ដូចឈ្មោះរបស់វានោះទេនៅក្នុងឆ្នាំ130មុនគ្រិសតកាលលោក Kopernicus បានធ្វើការសង្កេតឃើញថា Spica ដែលមានឈ្មោះថា Spica មានការរត់ថយក្រោយប្រសិនបើប្រៀបធៀបជាមួយនឹងទីតាំងរបស់វាកាលពី150ឆ្នាំមុនចំនួន2ដេក្រេ នេះគឺតែ procession of the equinoxes ឬជាការរត់ថយក្រៅនៃសមារយត្រីដែលកើតចេញអំពីការវិលជុំវិញខ្លួនអាយរបស់ផែនដីមិនស្ថិតនៅលើខ្សែត្រង់90ដេក្រេនោះទេដែលប្រហែលជាមានអឥទ្ធិពលអំពីទំនាញរបស់ប្រច័ណ្ឌនិងព្រះអាទិត្យដែលមានទំនាញទៅលើការវិលជុំវិញខ្លួនអាយរបស់ផែនដីនៅក្នុងអវកាស ដែលបង្កើតទៅជាសាយាណាឬ Tropical ដែលនិយមប្រើប្រាស់នៅក្នុងតារាសាស្ត្ររបស់អឺរ៉ុបឬ Narayana ឬ Sidereal System ដែលនិយមប្រើប្រាស់នៅក្នុងតារាសាស្ត្រវេទភាពខុសគ្នានេះមានដម្លៃស្មើនឹង50.29សេកុងអផាតនៅក្នុងរយៈពេល1ឆ្នាំឬ1ដឺក្រេនៅក្នុងរយៈពេល72ឆ្នាំឬ1ជុំនៃចក្រារាសីមួយប្រើរយៈពេល26000ឆ្នាំ Spica ដែលស្ថិតនៅ180ដឺក្រេពីរចំណុចដំបងនៃចក្រារាសីក្នុងឆ្នាំ140មុនគ្រិសតក នៅពេលបច្ចុប្បន្ននេះអាយណាមសាឬភ ীপ ខុសគ្នានេះមានប្រហែលជា24ដេក្រេការប្រប្រាស់កម្មវិធី Stellarium អំពីទីតាំងរបស់ស្ប៉ាយការនៅក្នុងឆ្នាំ140មុនគ្រិសសករាជស្មើនឹង74.1ដេក្រេនៅក្នុងឆ្នាំ2020នៃគ្រិសសករាជនេះវាស្មើនឹង204.1ដេក្រេនៃ ecliptic នៅគ្រូសតវតីទី4និងទី10នៃគ្រូសការាយនោះស្ប៉ាយការស្ថិតនៅប្រហែលជា180ដេក្រេនិង190ដេក្រេនៃ ecliptic ប៉ុន្តែស្ថិតនៅចន្លោះរវាងសតវតីទី11ដល់ទី13ស្ប៉ាយការស្ថិតនៅចន្លោះរវាង190ដេក្រេនៃ ecliptic ដែលវាមិនត្រូវជាមួយនឹងទីតាំងនៃប្រាសាទភ្នំរូងនោះទេ ប្រាសាទនំរុងដែលកសាងចេញពីខ្សាច់កងជើងប្រមាណជា5ដេក្រេឬប្រមាណជា84.5ដេក្រេនៃអ័កស៊ីមុសនោះដែលធ្វើឲកាលមានបាតុភូតនៃព្រះអាទិត្យរះនឹងលិចចំនៅប្រាសាទនេះជារៀងរាល់ឆ្នាំនៅពេលដែលព្រះអាទិត្យឆ្លងកាត់ចំណុចនេះជាទូទៅប៉ុន្តែដេក្រេនៃព្រះអាទិត្យมันស្ថិតនៅត្រង់ដដែលជារៀងរាល់ឆ្នាំនោះទេដែលវាមានខុសគ្នាប្រមាណជា0.4ដេក្រេឬ23.7នាទី តាមក្នុងឆ្នាំដែលមានការមិនថែមថ្ងៃនោះវាអាចមានការរត់ថយក្រោយប្រមាណជា5.7ដេក្រេអាស៊ីម៊ុសដូច្នេះនៅពេលដែលប្រាសាទនេះត្រូវបានគេកសាងឡើងថ្មីៗនោះស្ប៉ាយការអាចរះឆ្លងកាត់ទ្វារទាំង15នៃប្រាសាទនេះនៅមុនពេលថ្ងៃចូលឆ្នាំបាណដូច្នេះហេតុការដេកដេកមានលាននៅក្នុងថ្ងៃចូលឆ្នាំខ្មែរនៅលើប្រាសាទភ្នំរុងនោះព្រះអាទិត្យនៅពេលដែលវាឆ្លងចូលចក្រីស័យខែមេសាមុនពេលនៃព្រះអាទិត្យដែលបានឆ្លងកាត់នៅទ្វារទាំង15នៃប្រាសាទភ្នំរុងនេះផ្កាយស្ប៉ាយការឬចិត្រាក៏បានរះចំទ្វារ15នៃប្រាសាទ ដំរងនេះផងដែរនៅរាត្រីមុនថ្ងៃចូលឆ្នាំនៅពេលដែលបុលលើព្រះអាទិត្យបានឆ្លងកាត់ប្រាសាទនេះបះជាមួយនឹងសេវលិននៅចំកណ្ដាលនៃប្រាសាទនេះដែលនេះបញ្បង្ហាញអំពីសមត្ថភាពរបស់ខ្មែរបុរាណមិនត្រឹមតែបច្ចេកទេសនៅក្នុងការកសាងប្រាសាទនោះទេប៉ុន្តែកសាងបែបណាឲ្យមានភាពអស្ចារ្យនិងបង្កប់អត្ថន័យនៅចំណេះដឹងផ្នែកដារាសាស្ត្ររបស់ខ្មែរដូច្នេះប្រសិនបងប្អូនទាំងអស់គ្នាចូលចិត្តនៅវីដេអូប្រភេទនេះក៏គុំភ្លេចជួយចុច like subscribe និង share មកកាន់ channel របស់ខ្ញុំជួបគ្នានៅវីដេអូក្រោយៗទៀត